សូមជម្រាបសួរអ្នកដែលនិយមតាមដានវីដេអូទាក់ទងនឹងកសិកម្មរបស់គ្នាថ្ងៃនេះសូមថតមន់ដែលវាខែនេះខែត្រជាក់ខ្លាំងអញ្ចឹងក៏វាមួយមួយត្រជាក់រួញកកអស់មួយប៉ុន្តែទោះបីយ៉ាងណាដែរឃើញការលូតលាស់វានៅតែរៀងក្រាន់បាទបើតែវាត្រជាក់ហើយយើងមកតាមបានតភ្លើងចូលកន្លែងរោងមន់ថ្មីនេះវាសារកន្លែងនេះជាកន្លែងដាក់ថ្មីហើយទើបតែពាត់ស្បាយឲ្យរួចអស់ចិត្តអត់ទៅមិនបានតោភ្លើងដាក់ទេប្រហែលជាសប្តាហ៍ក្រោយនឹងតោភ្លើងដែរជុំមន់តិចខ្លាំងមែនទេកន្លែងទៅដេកអីវាអត់មានកម្ដៅចឹងទៅព្រឹកមិញខ្ញុំក៏នេះដុតភ្លើងបន្ថែមកម្ដៅកន្លែងវាដុតភ្លើងនេះក៏ដុតបន្តិចហីមែនទេទៅអង្គខ្លួនឯងផងសាតិចហើយមន់តកាលណាវាអត់មានសកម្មភាពអីជើងវាតិចទៅមើលឃើញឃើញត្រោមួយមួយរួញក៏ប៉ុន្តែបើសិនជាយើងបានដាក់បន្លែដាក់អីវាស៊ីចេះនេះបន្លែស្រស់ញ៉េះកាច់ដាក់វាស៊ីទៅឃើញសកម្មភាពវារៀងខ្លាខ្លំជាងមុនវាលេងទៅលងាទៅដូចមនុស្សយើងដែរបើសិនជាយើងនៅកេងនៅអីវានៅលងាដែរតែបើយើងចុះមកធ្វើការចូលមកកាប់អានេះកាប់មនុស្សវាយអានេះវាយអានោះទៅហើយវាលេខសត្វជាហើយមន់ខ្លួននេះគឺ100ក្បាលជាងហើយខ្ទង់130 140មិនតមកកន្លែងនេះទេវានៅកោកន្លែងផ្សេងទៀតហើយក៏នៅថាវានៅរីប៉ាយចេះតែមើលឃើញអាចឃើញតិចមន់វា100ជាងដែរហើយខ្ទង់ខែ12ចុងខែ12នេះខ្ញុំនឹងចាប់វាលក់ហើយពួកអាចតែឥឡូវនេះវាចូល8-9ខាំជាងខ្ទង់កន្លះខែជាងទៀតឬក៏មួយខែទៀតវានឹងអាចបាន1គីឡូ2ខាំ1គីឡូ3ខាំមែនទេតើអាយុវាគឺប្រហែលជា2ខែកន្លះ2ខែកន្លះចូល3ខែវីដេអូនេះអត់មានអីចម្លែកអត់មានអីប្លែកហើយក៏មិនមានចំណេះដឹងអីដែរគ្រាន់តែចង់បង្ហាញតិចហើយដោយសារតែស្រឡាញ់ក្នុងវិស័យកសិកម្មអញ្ចឹងព្រលឹមឡើងបានមើលវាទៅសប្បាយចិត្តដែរមុននិយាយទៅធ្វើការអីផ្សេងអញ្ចឹងអត់មានអីទៀតទេសូមអរគុណច្រើនសូមជម្រាបលាទាំងអស់គ្នា